បងប្អូនណាខ្លះដែល fan ធ្មេញដោះដាក់ណាអញ្ចឹងអាចមើលវីដេអូនេះបានគាត់នៅសហរដ្ឋអាមេរិកដូចគ្នាហើយធ្មេញដោះដាក់ដែលយើងហៅថា partial denture នេះក៏ពិសេសមិនមែនប្រភេទធ្មេញដោះដាក់ដែលអស់ធ្មេញមួយមាត់មួយមាត់ទេណាគាត់នៅសល់ធ្មេញធម្មជាតិខ្លះដែរសម្រាប់ធ្វើជាសសរឲ្យឡោងណាតែឥឡូវហ្នឹងអាធ្មេញដោះដាក់ដែលគាត់ពាក់សម្រាប់តោងមួយធ្មេញធម្មជាតិហ្នឹងត្រូវបានពាក់លេងជាប់ហើយដោយសារឆ្អឹងក៏ស្រស់អាធ្មេញធម្មជាតិដែលគាត់បតោងហ្នឹងក៏វាចាប់ដើមអង្គើដួលទៅតាមនឹងដែរចឹងបើសិនជាបងប្អូនចង់ប្រើប្រាស់ធ្មេញបាន40 50ឆ្នាំគួរតែធ្វើជាប្រភេទធ្មេញជាប់ហ្មងទៅអាហ្នឹងគឺយើងប្រើបានយូរជាងដូចករណីអ្នកជំងឺហ្នឹងចឹងគាត់នៅអាមេរិកទេប៉ុន្តែគាត់រំខានជាមួយធ្មេញដោះដាក់មែនតើដោយសារពាក់ទៅវាលេងជាប់អាធ្មេញធម្មជាតិហ្នឹងក៏អង្គើចឹងគាត់សម្រេចចិត្តថាមកដូរអាធ្មេញដោះដាក់ហ្នឹងទៅជាជាប់តាមរយៈការដាំបកគោវិញទៅនេះរីសាបងប្អូនបងប្អូនមានឆ្ងល់ថាមិនបានអាធ្មេញស៊ីកូនីមិនដែលគ្រូដាក់ថ្មីឲ្យគាត់ហ្នឹងពណ៌សជាងធម្មជាតិគាត់អត់តែពិតបងផងគាត់ស្រឡាញ់ពណ៌សបងប្អូនដោយសារធ្មេញធម្មជាតិគាត់វាខ្មៅពីកណ្ដាលតែគាត់មានពេលខ្លីនៅខ្មែរចឹងគាត់ធ្វើអត់ទាន់ទេក៏សូមធ្វើប៉ុណ្ណឹងសិនមកខ្មែរវគ្គក្រោយបានគាត់ចាប់ផ្ដើមដូរអាធ្មេញធម្មជាតិខាងលើថែម10គ្រាប់ទៀតហើយខាងក្រោមដែលនៅសល់ប៉ុន្មានគ្រាប់គាត់ដូរទៅជាពណ៌សទាំងអស់ថាគាត់ស្រឡាញ់ធ្មេញសតាម on trend គេបងប្អូនមើលធ្មេញដែលអ្នកគ្រូដាក់ឲ្យគាត់មើលស្អាតអត់បងប្អូនណាខ្លះដែលពាក់ធ្មេញដកដាក់រាល់ថ្ងៃហ្នឹងហើយពាក់លេងជាប់ជួយ comment ប្រាប់អ្នកគ្រូម្នាក់មួយហងណា។